ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាក្បែរ60ឆ្នាំស្អាតខាន់ស្អាតតែថៃនៅតែហ៊ានលេងឈុតប៊ីកានីឡើងស៊ិចស៊ីចាសចង់មនុស្សចង់ទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំអ្នកមួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសជាការប៉ັດណាស់តារាសម្ដែងជើងចាសថៃចាសអ្នកស្រីផែនផាក់សិរីគុលហៅថៃដែលជាតារាសម្ដែងជើងខ្លាំងមួយតែចាសសន្តោសដោយអាចចាត់ទុកថាមានសន្ទុះនេះប្រជាប្រិយភាពតាមរយៈការសម្ដែងជាតួអង្គម្ដាយបែបកាចដែលមានអ្នកគ្រប់គ្រងមិនធម្មតាទេចេះស្ដែងការពីពេលថ្មីថ្មីនេះអ្នកស្រីផែនផាក់សិរីគុលហៅថៃបានធ្វើឲ្យបណ្ដា fan ជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងជាមួយនឹងរូបភាពជាច្រើនសម្លឹករបស់អ្នកនាងផ្ទាល់ដល់ក្នុងនោះតារាស្រីរូបនេះបានអង្អួតសម្រស់នៅក្នុងឈុតសម្លៀកបំពាក់ហែលទឹកយ៉ាងសិចស៊ីដោយឈុតនីមួយនីមួយសិតសឹងតែជាលក្ខណៈបែបយុវវ័យសម័យថ្មីតែមើលទៅពិតជាមានភាពទាក់ទាញខ្លាំងនិងជាពិសេសពិតជាប្លែកភ្នែកមែនទែនព្រោះថាកន្លងមកកម្រឃើញតារាស្រីរូបនេះហ៊ានបង្ហាញភាពសិចស៊ីបែបនេះណាស់យ៉ាងណាមិញនៅក្នុងនោះផងដែរក៏មានបណ្ដាអ្នកគាំទ្រមួយចំនួនបានកោតសរសើរដល់តារាស្រីរូបនេះជាខ្លាំងដល់ឆ្នាំនេះមានវ័យ57ឆ្នាំហើយពិតមែនតែអ្នកស្រីនៅតែមានរូបសម្រស់ស្រស់ស្អាតមិនចាញ់តារាចាស់ក្មេងៗចំនួនក្រោយប៉ុន្មានទេចា៎នេះបងប្អូនរូបភាពបងគាត់ចា៎ចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា